កាលពីម្សិលមិញនេះប្រធានាធិបតីមីយ៉ាន់ម៉ាលោកថេនសេនបានធ្វើដំណើរទស្សនកិច្ចផ្លូវរដ្ឋរយៈពេល2ថ្ងៃនៅក្នុងប្រទេសម៉ាឡេស៊ីនេះជាដំណើរទស្សនកិច្ចលើកដំបូងនៃការឈានជើងមកដល់ប្រទេសម៉ាឡេស៊ីស្របពេលជាមួយគ្នានឹងមានការផ្ទុះឡើងនៃចលនាប្រឆាំងដោយក្រុមនិស្សិតនៅក្នុងប្រទេសមីយ៉ាន់ម៉ាកើតចាប់តាំងពីឆ្នាំ2011នៃការឡើងកាន់តំណែងរបស់ប្រធានាធិបតីមីយ៉ាន់ម៉ានេះគឺជាលើកដំបូងហើយដែលលោកថេនសេនធ្វើដំណើរទស្សនកិច្ចផ្លូវរដ្ឋមកកាន់ប្រទេសម៉ាឡេស៊ីយ៉ាងណាមិញដំណើរទស្សនកិច្ចនេះមិនមានការបញ្ជាក់ពីគោលបំណងច្បាស់លាស់នៃកិច្ចជំនួបថ្នាក់ដឹកនាំរបស់ប្រទេសទាំងពីរនោះទេបើយោងតាមរដ្ឋមន្ត្រីក្រសួងការបរទេសម៉ាឡេស៊ីលោកអានីហ្វាអានម៉ាន់ការមិនធ្វើសន្និសីទស្តីពីជំនួបនេះគឺដោយសារតែវាជាសំណើរបស់ថ្នាក់ដឹកនាំទាំងពីរអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះការធ្វើដំណើរទស្សនកិច្ចរបស់លោកថេនសេនគឺស្របពេលដែលមានការផ្ទុះឡើងនៃចលនាប្រឆាំងទៅនឹងរដ្ឋាភិបាលមីយ៉ាន់ម៉ាដើម្បីទាមទារឲ្យមានកំណែទម្រង់លទ្ធិប្រជាធិបតេយ្យនិងជាពិសេសលើការរឹតបន្តឹងលើវិស័យអប់រំនៅក្នុងប្រទេសមីយ៉ាន់ម៉ាប៉ុន្តែរដ្ឋាភិបាលមិនបានឆ្លើយតបទៅនឹងការទាមទាររបស់ក្រុមនិស្សិតនោះទេយ៉ាងណាមិញការរំពឹងទុកជំនួបរវាងនាយករដ្ឋមន្ត្រីណាជីបសារ៉ាក់និងលោកប្រធានាធិបតីថេនសេនក្នុងគោលបំណងដើម្បីរឹតចំណងកិច្ចសហប្រតិបត្តិការទ្វេភាគីលើវិស័យពាណិជ្ជកម្មនិងការវិនិយោគច្រើនជាងព្រោះម៉ាឡេស៊ីជាប្រទេសដែលវិនិយោគជាច្រើននៅក្នុងប្រទេសមីយ៉ាន់ម៉ាគួររំលឹកផងដែរថានៅក្នុងឆ្នាំ2015នេះម៉ាឡេស៊ីនឹងធ្វើជាប្រធាននៃកិច្ចប្រជុំកំពូលអាស៊ានហើយការឈានជើងទៅកាន់ប្រទេសម៉ាឡេស៊ីរបស់ប្រធានាធិបតីមីយ៉ាន់ម៉ាអាចជាការជួបគ្នាមុនដើម្បីធ្វើកិច្ចពិភាក្សាលើបញ្ហាសិទ្ធិមនុស្សពោលគឺមីយ៉ាន់ម៉ាអាចស្នើសុំឲ្យម៉ាឡេស៊ីមិនលើកឡើងនូវបញ្ហាសិទ្ធិមនុស្សដែលកំពុងតែកើតមានឡើងនៅក្នុងប្រទេសខ្លួននៅក្នុងកិច្ចប្រជុំកំពូលអាស៊ាននោះពីខ្ញុំជាវសំណាងសារព័ត៌មានថ្មីៗ.com